កាត់វាលស្បូវខណ្ឌច្បារអំពៅរាជធានីភ្នំពេញយើងទទួលបានព័ត៌មានដ៏រន្ធត់មួយអំពីករណីគ្រោះថ្នាក់ចរាចរណ៍បានបណ្ដាលឲ្យបងប្អូនប្រុសចំនួន2នាក់បានស្លាប់បាត់បង់អាយុជីវិតយ៉ាងអាណោចអាធ្រាំដោយសារតែរថយន្តដឹកទំនិញបានបុកនឹងកិនទៅលើបណ្ដាលឲ្យបីក្បាលធ្លាយខ្លួនស្លាប់យ៉ាងអាណោចអាធ្រាំតែម្ដងមកប្រិមត្តណាបាទហេតុការណ៍នេះគឺចិត្តនៅផ្សារប្រែកឯងបាទចិត្តនៅវត្តវាស្មៃផងដែរហើយសពជន់រគ្រោះបងប្អូនអាចចូលទៅមើលបាននៅក្នុងបាទគ្រប់ពុកលោកព័ត៌មានទាន់ហេតុការណ៍បងប្អូនក្រុមការងារយើងដាក់នៅខាងនោះហើយបងប្អូនអាចចូលទៅមើលបានណាបងប្អូនណាបាទចូលទៅមើលបានណាប្រិមត្តបាទចូលទៅមើលខាងនោះបានបងបងបងអាយបញ្ជាក់តិចបងបងបងប្រុសទាំងពីរហ្នឹងតើអាយុមានអាយុប៉ុន្មានខ្លះហើយខ្ញុំឃើញច្បាស់ទៀតហើយខ្ញុំអាបង14អាហ៎អូនបងពូសួរតិចមកអូនបងប្អូនប្រុសនឹងត្រូវចាំមិនទៅបងអូនបងអាយុប៉ុន្មានបងអាបងដែរស្លាប់14អាយុ14ហើយចុះអាទិអាទិ2អូនអាទិ2 6ឆ្នាំហើយរាល់ថ្ងៃអូនស្នាក់នៅណាដែរអូនស្នាក់នៅណាបើស្នាក់នៅណាអូយ៉ាងណាអូនហើយអូនមានបងប្អូនប្រហែលអ្នកដែរអូន5នាក់ស្លាប់អស់2ស្រីប្រហែលប្រុសប្រហែលដែរអូនស្រី2ប្រុស3ឥឡូវសោះបងឯង1អូយបងណៃបងឲ្យរាល់ថ្ងៃហ្នឹងគាត់ជិះម៉ូតូមកលើផ្លូវមកមានខែដែរអូនមានគាត់ការគាត់ទីអាងទៅគាត់ជិះដាលេងអញ្ចឹងហើយរាល់ថ្ងៃគាត់ជិះតែអញ្ចឹងឲ្យអូនដែរបងងាយអូត្រូវជិះបងរបស់បងណែបងឲ្យបងបងហើយជិះដឹកបងឲ្យជិះម៉ូតូអីគេអូនអាសង់ជិះអាសង់ហើយរៀនថាទីម៉ានដែរអូនជួនរងគ្រោះហ្នឹងអូនថ្នាក់ទី6ថ្នាក់ទី6សាលាណាដែរអូនអូយអូនឥឡូវ5នាក់ស្លាប់អស់2នៅសល់13ហើយបងប្រុសតែ1ទៀតនៅសល់1ហ្នឹងបាទប្រិមត្តទូរទស្សនជនអ៊ំសុំចូលរួមមរណៈទុកចំពោះក្រុមគ្រួសារក្មួយផងណាក្មួយណាបាទហើយសូមឲ្យដួងវិញ្ញាណក្ខន្ធរបស់ក្មួយតែទាំង2ធំទៅកាន់សុគតិភពកំបីអាក្លៀងគ្លៀងឡាយហើយសូមឲ្យជាណាណាដួងវិញ្ញាណក្ខន្ធរបស់បងប្រុសនឹងអាចឆាប់បាទចាប់ជាតិមកជាមនុស្សវិញណាហើយអាយុវែងអាយុយឺនយូរថែអាសាម៉ែឪបងប្អូនដល់ចាស់កោងខ្នងណាអូនណាបាទអ៊ំចូលរួមម្លេចទុកផងបាទហើយប្រិមត្តទទួលរដ្ឋាភិបាលបាទនេះគឺបងប្រុសបង្កើតរបស់ក្មួយទាំងពីរដែលទទួលមរណភាពដោយសារតែគ្រោះថាថ្នាក់ចរាចរណ៍នេះបងដែរបងហើយអូនបងស្រីអូនេះបាទប្រិមត្តបងស្រីបង្កើតបាទសូមជម្រាបបងប្អូនផងដែរសពជនរងគ្រោះទាំងពីរនាក់នោះគឺត្រូវបានរថយន្តសង្គ្រោះរបស់មន្ទីរពេទ្យដែលមានការអនុញ្ញាតពីសមត្ថកិច្ចបាទយកទៅតម្កល់ទុកធ្វើបន់នៅតាមប្រពៃមីនៅក្នុងវត្តបាទអើទៀតបងប្អូនអើយប្រិមិត្តបាទវត្តវាស្បូវប្រិមិត្តទូរទស្សនជនបាទវត្តវាស្បូវបាទវត្តវាស្បូវបាទប្រិមិត្តបាទឥឡូវនេះហើយរថយន្តនោះក៏សមត្ថកិច្ចចាប់បានដែររួមទាំងតកង់រថយន្តបាទតកង់រថយន្តក៏សមត្ថកិច្ចចាប់បានដែរប្រិមិត្តទូរទស្សនជនជាទីគោរពបងប្អូនមេត្តាជួយ Share ផងក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះមានបងប្អូនប្រុសអាយុ14ឆ្នាំម្នាក់និង6ឆ្នាំម្នាក់បាទបានស្លាប់ទាំង2នាក់បងប្អូនបង្កើតតែម្ដងបាទដោយសារតែឧបទ្ទវហេតុគ្រោះថ្នាក់ចរាចរណ៍ដ៏រន្ធន់នៅមុននេះបន្តិចនៅតាមបណ្ដោយផ្លូវជាតិលេខ1បាទសង្កាត់បាទវាស្បូវខណ្ឌបាទសង្កាត់វាស្បូវខណ្ឌច្បារអំពៅរាជធានីភ្នំពេញហើយយើងមើលនៅចំណុចទីតាំងកន្លែងកើតហេតុដោយបងប្អូនឃើញក្នុងកាមេរ៉ាខ្ញុំបាទកំពុងតែផ្សាយផ្ទាល់នេះបងប្អូនឃើញហើយបាទបងប្អូនប្រជាពលរដ្ឋយ៉ាងច្រើនមែនទែនតាមដងចាំមើលហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ដ៏រន្ធត់មួយនេះបាទប្រិមត្ត
មួយប្រព្រឹត្តភ្នែកទៀតហើយបាទប្រិមិត្តបាទពីថ្ងៃមិញខ្ញុំបានឡាយមួយករណីផងដែរអាពាក់ព័ន្ធនឹងករណីគ្រោះថ្នាក់ចរាចរណ៍បណ្ដាលឲ្យបាទស្ត្រីម្នាក់មានវ័យវឌ្ឍនាការ30ឆ្នាំជាងឈ្មោះសៀនស្រីរតបាទប្រិមិត្តបានស្លាប់នៅតាមបណ្ដោយផ្លូវបេតុងផ្លូវទៅព្រៃសរហើយលងងាយនេះផងដែរក្នុងថ្ងៃទី21ដូចគ្នាបងប្អូនណាក៏មានហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ដល់រន្ធត់នៅតាមបណ្ដោយផ្លូវជាតិលេខ1ផងដែរបាទបណ្ដាលឲ្យបាទកុមារាទាំង2នាក់ស្លាប់បាត់បង់អាយុជីវិតយ៉ាងអនុយធម៌នៅលើដងផ្លូវជាតិលេខ1នេះតែម្ដងបន្ទាប់ពីជួបគ្រោះថ្នាក់ចរាចរណ៍ដល់រន្ធត់បាទប្រិមិត្តបាទតាមការបញ្ជាក់របស់សមត្ថកិច្ចក៏ដូចជាបងប្អូនប្រជាការពារដែលនៅចំណុចទីតាំងកើតហេតុបានបញ្ជាក់ប្រាប់ខ្ញុំបានថានៅមុនពេលកើតហេតុគឺជួបរគ្រោះធ្វើដំណើរហើយចេញពីផ្ទះបាទដឹកបងប្អូនដល់លេងជានិច្ចកាលថ្ងៃឡើងតែដឹកបងប្អូនដល់លេងបាទបណ្ដឹងថាយ៉ាងម៉េចថ្ងៃនេះឡើងមកដល់ផ្លូវជាតិលេខ1នេះបាទហើយរថយន្តនឹងធ្វើដំណើរបាទពីចេញពីរាជធានីភ្នំពេញគឺប្រភេទរថយន្តដឹកទំនិញក៏បានបុកហើយនឹងកិនបាទប្រិមិត្តណាបាទបណ្ដាលឲ្យក្មេងប្រុសទាំង2នាក់នោះគឺបែកក្បាលធ្លាយខួរស្លាប់យ៉ាងអនុធម៌នៅក្នុងធ្លុកឈាមតែម្ដងក្រោយពីការហេតុរថយន្តបង្កមិនបានឈប់នៅដល់ស្រ័យនៅទីតាំងកន្លែងការហេតុគេគឺបើករថត្រូវបានបងប្អូនប្រជាពលរដ្ឋរួមទាំងកម្លាំងប្រជាការពារដេញចាប់បាទបានរត់យកមកទីតាំងកន្លែងកើតហេតុរួមទាំងអ្នកបើកបររថយន្តក៏ត្រូវបានសមត្ថកិច្ចចាប់បានផងដែរបាទដើម្បីចាត់ការទៅតាមនីតិវិធីនៃច្បាប់ផងដែរបាទយើងទៅមើលរថយន្តបន្តិចបាទរថយន្តដែលបង្កនៃការគ្រោះថ្នាក់ចរាចរណ៍នៅតាមបណ្ដោយផ្លូវជាតិលេខ1នេះសូមបងប្អូនទាំងអស់បាទបើកបរគោរពនៃច្បាប់ចរាចរណ៍ទាំងអស់គ្នាណាប្រិមិត្តទូរទស្សន៍វិទ្យុបាទយើងខ្ញុំបាទតែតែដាស់ជូនបងប្អូនជារឿយរឿយចំពោះហេតុការគ្រោះថ្នាក់ចរាចរណ៍ដែលបងប្អូនធ្វើដំណើរនៅលើផ្លូវសាធារណៈទាំងអស់គ្នាសូមបងប្អូនយោគយល់អធិស្ឋានគ្នាថាទៅវិញទៅមកបាទចំពោះការបញ្ជាយានយន្តនៅលើផ្លូវសាធារណៈបាទនេះគឺរថយន្តដែលបង្កនៃការគ្រោះថ្នាក់ចរាចរណ៍ប្រភេទរថយន្តកូរ៉េបាទដែលពាក់ស្លាកលេខបាទភ្នំពេញ 1B9070 បាទ 3B9070 បាទបងប្អូនណាបាទប្រិមិត្តបាទគឺប្រភេទរថយន្តកូរ៉េដឹកទំនិញមិនដឹងថាអីគេបាទនេះដាក់បាទដឹកជញ្ជូន KH បាទ KH ទៅប្រិមិត្តបាទមិនដឹងថារថយន្តនេះដឹកអីទេបាទអាទស្សនិកជនបើយោងតាមការបញ្ជាក់របស់សមត្ថកិច្ចរួមទាំងបងប្អូនប្រជាការពារបានបញ្ជាក់ថារថយន្តនេះបាទក្រោយពីបង្កហេតុនេះក៏បានរត់គេចខ្លួនតែត្រូវបានបងប្អូនប្រជាពលរដ្ឋរួមទាំងបងប្អូនកម្លាំងប្រជាការពារដេញចាប់ពីក្រោយបាទដេញចាប់បានទាំងតកង់ទាំងរថយន្តមកទីតាំងកន្លែងកើតហេតុវិញផងដែរប្រិមិត្តបាទជាបុកកង់ហ្នឹងហើយបាទប្រិមិត្តនេះបាទកង់ហ្នឹងនេះដូចនៅបាទគឺខ្ទេចអស់តែម្ដងបាទសម្រាប់បាទក្មេងប្រុស2នាក់នេះបាទប្រិមិត្តហើយបាទពិតជាសោកសង្រេងសម្រាប់សញ្ញាក្រុមគ្រួសារណាស់ស្លាប់ម្ដងទាំង2ហើយបងប្អូនបង្កើតនឹងគ្នាទៀតបងប្អូនបាទបងប្អូនបង្កើតនឹងគ្នាទៀតដោយស្លាប់ម្ដងទាំង2តែម្ដងបាទតាក្រុមគ្រួសារណាអាចទទួលយកបានព្រោះបាទស្លាប់ម្ដងលេងទាំង2អ្នកបងប្អូនបង្កើតតែម្ដងទស្សនិកជនបាទបាទហើយសពនេះគឺត្រូវបានសញ្ញាក្រុមគ្រួសារដោយមានការសហការបរិយាការអនុញ្ញាតពីសមត្ថកិច្ចមូលដ្ឋានតែជំនាញចរាចរណ៍នៃអធិការដ្ឋាននគរបាលខណ្ឌមានខណ្ឌច្បារអំពៅបានឲ្យគ្រួសារដឹកយកទៅតម្កល់ទុកធ្វើបុណ្យតាមប្រពៃណីនៅវត្តបាទបាទប្រិមិត្តនៅវត្តជួយអាចជាស្រ័យប្រិមិត្តបាទជាស្រ័យប្រិមិត្តបាទលំអស់កតិបាទបាទនៅវត្តចិត្តនេះហើយប្រិមិត្តណាបាទ
ដោយសារតែស្ថានភាពចរាចរណ៍នៅខណៈនេះនៅចំណុចទីតាំងកន្លែងកើតហេតុនៅមុននេះបន្តិចគឺមានការកកស្ទះចរាចរណ៍ថាបុកគ្នាបាទកកស្ទះចរាចរណ៍យ៉ាងខ្លាំងបាទប្រិមត្តណាបាទស្ទើរពេលដែលមានហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ផងបាទអតិថិជនបាទហើយសមាជិកលោកក៏បានអនុញ្ញាតឲ្យយកសពទៅទៅកល់ទុកទៅបន់នៅវត្តវាស្បូវនេះតែម្ដងប្រិមត្តណាបាទហើយនេះគឺជាការជូនដំណឹងដល់សាច់ញាតិក្រុមគ្រួសាររបស់បងប្រុសដែលទទួលមរណភាពដោយសារតែគ្រោះថ្នាក់ចរាចរណ៍នៅមុននេះបន្តិចបាទគឺ2អ្នកបងប្អូនមកកើតបាទស្លាប់ទាំង2អ្នកតែម្ដងបាទប្រិមត្តណាដោយការរថយន្តកូរ៉េនេះបោកប្រកិនបាទបងប្អូនអាចចូលទៅទស្សនាបាទជួន Telegram ពុះលោកព័ត៌មានតនហេតុការបងប្អូនឃើញហើយហើយលើលីងរបស់យើងក៏ពុំតែផ្សាយផ្ទាល់ក៏យើងដាក់ដែរបងប្អូនណាក្រុមការងារក៏យើងដាក់លីងក្នុងនោះដែរបងប្អូនចុចទៅលើបាទចុចទៅមើលលើខាងលើនោះទៅឃើញហើយបាទក្រុមការងារយើងដាក់លីងចូលក្នុងនោះហើយបងប្អូនអាចចូលទៅជួនទៅជួញលីងតែបន្តិចមកបងប្អូនអាចឃើញហើយបាទគឺនៅខាងនោះទាំងអស់តែម្ដងបាទបងប្អូនអាចទៅចូលទស្សនាបានប្រិមត្តដែរចំពោះរូបភាពហើយយើងក៏មកអត់ទាន់ដែរដោយសារតែសមាជិកបាទយកទៅអគ្រូសាយកទៅតកល់ទុកមើលប៉ុននៅវត្តវាលស្បូវនេះបាទប្រិមត្តបាទសូមជម្រាបបងប្អូនថាហេតុការគ្រោះថ្នាក់ចរាចរណ៍ដ៏រន្ធត់មួយនេះគឺកើតឡើងតាមបណ្ដោយផ្លូវជាតិលេខ1បាទសង្កាត់វាលស្បូវខណ្ឌច្បារអំពៅរាជធានីភ្នំពេញនាល្ងាចថ្ងៃទី21ខែសីហាឆ្នាំ2024នេះតែម្ដងបាទយើងតាមយើងដឹងណាប្រិមត្តថ្ងៃនេះគឺមានហេតុការគ្រោះថ្នាក់ចរាចរណ៍ស្លាប់រហូត2ករណី3នាក់បាទប្រិមត្តណាCNU ខ្សែផ្ទាល់នៅកាលពីថ្ងៃមិញមួយករណីហើយឥឡូវមួយករណីទៀតស្លាប់ពីរនាក់តែម្ដងបាទគួរឲ្យសង្វេគជាពុនពេកផងដែរសម្រាប់ក្រុមគ្រួសារសាច់ញាតិជនរងគ្រោះដោយសារតែជួបនៅឧបទ្ទវហេតុគ្រោះថ្នាក់ចរាចរណ៍បាទម្ដងស្លាប់ពីរនាក់បងប្អូនបង្កើតតែម្ដងឪពុកម្ដាយស្ទើរតែឈួតទៅហើយប្រិមិត្តដោយសារតែការទទួលយកមិនបាននៅអវ័យដែលកើតឡើងភ្លាមភ្លាមហើយលឿនបំផុតតែម្ដងអញ្ចឹងទេណាបងប្អូនប្រិមិត្តទទួលរដ្ឋស្នេហជនទាំងអស់គ្នាអាសូមធ្វើយ៉ាងណាបងប្អូនបើកបរគោរពនៅច្បាប់ចរាចរណ៍ទាំងអស់គ្នាក្រុមការងារជើងឆ្លួយឆ្លើយខមមិនផងបាទឆ្លើយខមមិនបងប្រិមិត្តយើងផងដែលលោកសួរក៏លោកខ្ញុំបានឆ្លើយតបបងប្អូនអាចរីプライខមមិនជូនគាត់ផងបាទប្រិមិត្តរបស់យើងបាទប្រិមិត្តរបស់យើងគឺជាឆ្នាំបើដ៏មានកម្លាំងស័ក្តិសិទ្ធិសម្រាប់ភ្នាក់ងារ CRNU បាទជាការលើកទឹកចិត្តដល់ក្រុមការងារយើងខ្ញុំដែលលោកអ្នកគ្រាន់តែ like និង share page CRNU បាទ follow page CRNU ទៅលោកអ្នកនឹងឃើញហើយបាទប្រិមិត្តហើយយើងមកឆ្ងាយដែរប្រិមត្តណាដោយសារតែស្មារតីស្ថានភាពចរាចរណ៍ក៏មានការកកស្ទះចរាចរណ៍យ៉ាងខ្លាំងនៅតាមដងវិថីនានាអញ្ចឹងទេណាបងប្អូនបាទបើកបរគោរពនៅច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទប្រិមត្តដោយករណីនេះបាទ1 14ឆ្នាំបាទ6 14ឆ្នាំ1 16ឆ្នាំបាទពេលមានទៀតហើយយើងទទួលបានថាពួកគាត់គឺយកសោបាទពីម្ដាយប្រិមត្តយកមកជីលេងអត់ត្រូវបានបាទណាម៉ូតូជន់រគ្រោះណាទេម៉ូតូទេណាម៉ូតូជន់រគ្រោះណាបងតោណាបងតោនេះអូបាទនេះត្រីមសងនៅប្រិមិត្តបាទ40ដូចអត់មានត្រូវតាណាទេអត់ពីមុខនេះនេះអត់ទេយើងសងខ្សែអត្យអាចកូនផងនេះត្រូវពីមុខទេអីមិនបាទប្រិមិត្តបាទនេះយើងអត់ដឹងថាយ៉ាងម៉េចប៉ុន្តែកាងមុខរបស់ម៉ូតូដែលជន់រគ្រោះធ្វើដំណើរនោះគឺវាកាងខាងមុខបាទប្រិមិត្តណាវាកាងខាងមុខត្រីមសង023ហ៎បាទនេះ2022ហ៎ 22បាទប្រិមត្តត្រីមសង022ដែលបូនប្រុសទាំង2នាក់ធ្វើដំណើរបាទនេះប្រិមត្តបាទគឺពាក់ស្លាលេខបាទ
ភ្នំពេញ 1JY 4456បាទ1JY 4456បាទប្រិមិត្តគឺម៉ូតូនេះដូចអត់មានខូចខាតអីធួនធ្ងរទេបងប្អូនណាបាទអត់មានខូចខាតអីធួនធ្ងរប្រហែលទេបាទរោគាខូចខាតតែផ្នែកខាងមុខបន្តិចទេបាទប៉ុន្តែបាទអ្នកដែលរួមដំណើរជាមួយម៉ូតូអ្នកបញ្ជាម៉ូតូនេះគឺស្លាប់ទាំង2នាក់តែម្ដងប្រិមិត្តហើយបាទទស្សនិកជនបាទពិតជាគួរឲ្យសោកសង្រេងមែនទែនសម្រាប់សាច់ញាតិក្រុមគ្រួសាររបស់បងប្រុសបាទពិតជារន្ធត់មែនទែននោះបាទប្រិមិត្តនោះនៅក្ដាលផ្លូវនោះតែម្ដងបាទអាទស្សនិកជនដោយសារតែបងប្រុសបាទអាយុនេះសល់តែស្បែកជើងស្អីនេះបាទប្រិមិត្តណាសល់អូបាទបាគាត់ហ៎អូបាទបងប្អូនបកើតបងប្អូនណាបងប្អូនបកើត1អាយុ6ឆ្នាំ1អាយុ6ឆ្នាំ1ទៀតអាយុ14ឆ្នាំបងប្អូនណាបាទបានលាចាលោកទៅហើយដោយសារតែករណីគ្រោះថ្នាក់ចរាចរណ៍ដ៏រន្ធត់កាលពីមុននេះបន្តិចបងប្អូនបាទអញ្ចឹងទេសូមបងប្អូនយើងទាំងអស់គ្នាបើកបរគោរពនឹងច្បាប់ចរាចរណ៍ទាំងអស់គ្នាដើម្បីកាត់បន្ថយនឹងការគ្រោះថ្នាក់ចរាចរណ៍កាលឡើងជាយថាហេតុណាមួយអញ្ចឹងទេបងប្អូនឃើញហើយបាទថ្ងៃនេះគឺអំពីករណីស្លាប់3នាក់ក្នុងរាជធានីភ្នំពេញដោយសារតែគ្រោះថ្នាក់ចរាចរណ៍ណាបងប្អូនណាអញ្ចឹងនៅតាមបណ្ដាខេត្តផ្សេងៗទៀតយើងអត់ដឹងថាមានករណីស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ប្រហែលអ្នកទេដើម្បីកាត់បន្ថយនឹងការគ្រោះថ្នាក់ចរាចរណ៍សូមបងប្អូនយើងចូលរួមអាទាំងអស់គ្នាគោរពច្បាប់ចរាចរណ៍បើកបយល់អធិស្ស្រ័យគ្នាទៅវិញទៅមកដើម្បីកាត់បន្ថយនឹងការគ្រោះថ្នាក់ចរាចរណ៍កើតឡើងនៅលើដងវិថីផងដែរដោយសារតែបាទយើងឃើញហើយបាទមិនថាយុបមិនថាថ្ងៃទេហេតុការគ្រោះថ្នាក់ចរាចរណ៍តែងតែកើតមានជារឿយរឿយតែម្ដងបាទប្រិមិត្តអញ្ចឹងទេសូមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទហើយតាំងនាមឲ្យអង្គភាពសារព័ត៌មាន CRNU យើងខ្ញុំទាំងអស់គ្នាសូមចូលរួមរំលែកទុកចំពោះការបាត់បង់សមាជិកសាច់ញាតិក្រុមគ្រួសារក្នុងអបតវហេតុគ្រោះថ្នាក់ចរាចរណ៍ដ៏រន្ធត់តាមមួយនេះផងដែរបាទសូមឲ្យដួងវិញ្ញាណក្ខន្ធរបស់បងប្រុសទៅកាន់សុគតិភពដើម្បីអស្ចារ្យឡើយបាទប្រិមិត្តណាបាទទស្សនិកជនហើយជួនគ្រោះនេះគឺមានផ្ទះនៅចិត្តនឹងដែរទេបាទបើយើងស្រាក់សួរទៅសមត្ថកិច្ចបាទថាគាត់នឹងមានផ្ទះនៅចិត្តនឹងទេគាត់ដឹកប្អូនគាត់ដើរលេងបាទងាយឡើងគាត់ដឹកប្អូនគាត់ដាក់មកជុំអញ្ចឹងទៅបាទហើយក៏ជួបនឹងគ្រោះថ្នាក់ចរាចរណ៍បណ្ដាលឲ្យស្លាប់បាត់បង់អាយុជីវិតយ៉ាងអណោចអធមតែម្ដងបាទប្រិមិត្តបាទអរគុណបងប្អូនដែលចំណាយពេលវេលាដ៏មានតម្លៃចូលតាមដានទស្សនាការផ្សាយផ្ទាល់របស់អង្គភាពសារព័ត៌មាន CRNU យើងខ្ញុំរាល់កំហុសខុសឆ្គងកើតឡើងសូមពុកម៉ែបងប្អូនអធិស្ឋាននូវអភ័យទោសដល់ក្រុមការងារយើងខ្ញុំផងដែរបាទសូមសរុបនៅហេតុការណ៍ព័ត៌មានទាន់ហេតុការណ៍យើងទីទទួលបានបឋមចេញពីទីតាំងកន្លែងកើតហេតុគឺរថយន្តចេញពីរាជធានីភ្នំពេញអូនម៉ូតូចេញមកពីណាអូនចេញពីស្បើគូស្របគ្នាអូបាទស្របគ្នាបាទប្រិមិត្តណាធ្វើដំណើរស្របគ្នាបាទហើយក៏បានរថយន្តបុកនឹងកិនបណ្ដាលឲ្យ3ក្បាលស្រីខួរស្លាប់ទាំងពីរដូចបងប្អូនជួញ Telegram ពួកខ្លោកមកឃើញហើយបាទប្រិមិត្តរូបភាពក្រុមការងារយើងដាក់នោះហើយបាទហើយរថយន្តនឹងចេញពីរាជធានីភ្នំពេញបាទម៉ូតូក៏ចេញពីរាជធានីភ្នំពេញធ្វើដំណើរស្របគ្នារួមមកដល់ទីតាំងកន្លែងកើតហេតុមិនដឹងថាយ៉ាងម៉េចមានឧបសគ្គយ៉ាងម៉េចបានជាបាទរថយន្តនេះបានបុកទៅនឹងកិនទៅលើម៉ូតូបណ្ដាលឲ្យក្មេងប្រុស2នាក់ស្លាប់បាត់បង់អាយុជីវិតយ៉ាងអណោចអាធ្វាំតែម្ដងមុខកាមេរ៉ារបស់ខ្ញុំនោះគឺជាទីតាំងដែលសាកសពជនរងគ្រោះរួមទាំងម៉ូតូបាទដែលស្លាប់តែនៅទីនេះតែម្ដងណាបងប្អូនទស្សនិកជនបាទក្រោយពីបកកនៃការគ្រោះថ្នាក់ចរាចរណ៍រួចនឹងរថយន្តនេះក៏មិនបានឈប់នៅទីតាំងកន្លែងកើតហេតុក៏បើកបន្តទៅមុខតែត្រូវបានបងប្អូនប្រជាពលរដ្ឋរួមទាំងកម្លាំងប្រជាបកការពារសមត្ថកិច្ចបានដេញចាប់យកមកវិញហើយក៏បួចអ្នកបើកបររថយន្តបានទៅបញ្ជូនទៅកាន់ប៉ុស្តិ៍នគរបាលរដ្ឋបាលសង្កាត់វាស្បូវបាត់ទៅហើយរងចាំធ្វើការដោះស្រាយទៅតាមនីតិវិធីនៃច្បាប់ផងដែរនេះជាព័ត៌មានបឋមដែលយើងទទួលបានពីទីតាំងកន្លែងកើតហេតុស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ1
បាទសកាត់វាស្បូវខណ្ឌច្បារអំពៅរាជធានីភ្នំពេញនាល្ងាចថ្ងៃទី21ខែសីហាឆ្នាំ2024សូមបងប្អូនប្រិមិត្តទទួលជ្រាបជាព័ត៌មានអបឋមនៃក្រុមការងារយើងបានផ្សាយចេញពីទីតាំងកន្លែងការថែតែប៉ុណ្ណឹងបាទសូមអធិស្ឋានពីបៃតោពីសំណាក់ពុកម៉ែបងប្អូនផងដែរបើសិនជាការអធិប្បាយរបស់ខ្ញុំបាត់លើលោកខ្វះខាតបាត់បាត់ដោយប្រការណាមួយនោះសូមពុកម៉ែបងប្អូនអធិស្ឋាននៅអភ័យទោសដល់ក្រុមការងារយើងខ្ញុំផងដែរហើយសូមគោរពជូនពរបងប្អូនទាំងអស់គ្នាសូមប្រកបជួបប្រទេសតែសេចក្តីសុខនិងសេចក្តីចម្រើនរងទទួលទានមានតែយើងខ្ញុំក៏សូមថ្លែងអំណរគុណចំពោះដៃគូសហការឧបត្ថម្ភគឺ ASB បាទពិតជា ASB 855ពិតជាមិនធូរឲ្យលោកអ្នកខកបំរងណាស់លោកអ្នកអាចជួញលីងបាទបាន ASB នៅក្នុងក្រុមការងារយើងដាក់ទៅលើក្នុងការផ្សាយផ្ទាល់នេះស្រាប់តែម្ដងបាទក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសហគ្រាសលៀងលែងការសហគ្រាសលៀងលែងមានផលិតទឹកត្រីទឹកម្ទេសទឹកខ្មេះទឹកស្អាវបើសិនលោកអ្នកមានបំណងចង់ទិញទឹកត្រីទឹកម្ទេសទឹកខ្មេះយកទៅប្រើប្រាស់ឬលក់ដូរបន្តលោកអ្នកអាចទៅតាមទៅសហគ្រាសលៀងលែងដែលមានរូបត្រីកញ្ចាញ់ច្រាស់ជានិមិត្តសញ្ញាផងដែរលោកអ្នកអាចទៅតាមរយៈទូរស័ព្ទ0770363336សូមថ្លែងអំណរគុណចំពោះរ៉ាឌីម៉ូតបាទរ៉ាឌីម៉ូតមានទទួលកាត់សម្លៀកបំពាក់បុរសគ្រប់ប្រភេទផងដែរបើសិនលោកអ្នកមានបំណងចង់កាត់ឬក៏ចង់ជួលបាទសម្លៀកបំពាក់បរិះចូលរួមក្នុងកម្មវិធីផ្សេងផ្សេងបាទលោកអ្នកអាចតំណតទៅរ៉ាឌីម៉ូតបានតាមលេខទូរស័ព្ទ0888009898សូមថ្លែងអំណរគុណចំពោះ D+ បាទសបកកង់រថយន្ត D+ បាទបើសិនលោកអ្នកមានបំណងចង់ផ្លាស់ប្ដូរកង់រថយន្តបាទដែលមានគុណភាពល្អស្វត្ថិមមអាចប្រើប្រាស់បានយូរនោះលោកអ្នកអាចតំណងទៅ D+ បានលោកអ្នកអាចយកទៅលក់បន្តទៀតក៏បានដែរបាទតាមលេខទូរស័ព្ទ07862 1បាទប្រិមត្តទូរទស្សន៍ទេជនបាទ0878បាទ62ការ៉េ1ផងដែរអរគុណណាស់បងប្អូនដែលចំណាយពេលវេលាដើម្បីរំលាយចូលតាមដានទស្សនាបងប្អូនអាចជួយលីងទេលេក្រាមពួកគ្លោកបានបាទខាងនេះខ្ញុំបាទពួកគ្លោកសូមអរគុណនិងសូមគោរព